ុខល្អឥតខ្ចោះអីវ៉ាជីវិតទាន់សម័យទីតាំងប្រជុំមន់ដោះស្លែមួយកន្លែងស្ថិតនៅក្នុងភូមិស្វាយសឃុំត្រែងបាទស្រុករតនមណ្ឌលខេត្តបាត់ដំបងត្រូវបានប្រជាពលរដ្ឋរិះគន់ថាបានបើកដំណើរការយ៉ាងកក្រឹកកក្រែងមិនខ្លាចរអាអ្វីឡើយព្រោះថាពួកគេសំអាងមានសមត្ថកិច្ចនៅពីក្រោយខ្នងចាំការពារបើតាមប្រភពពីប្រជាពលរដ្ឋបានដឹងថាទីតាំងលបែងប្រជុំមន់ដោះស្លែនេះគឺមានម្ចាស់ឈ្មោះសេងនិងបានបើកភ្នាល់យ៉ាងកក្រឹកកក្រែងរាប់ឆ្នាំមកហើយមិនដែលឃើញមានអាជ្ញាធរឬសមត្ថកិច្ចពាក់ព័ន្ធណាចោះមកណែនាំឬក៏បង្ក្រាបឡើយពរដ្ឋថាការដែលអាជ្ញាធរឬសមត្ថកិច្ចមិនចុះបង្ក្រាបគឺដោយសារតែមានការខុបខិតគ្នាជាមួយនឹងម្ចាស់ទីតាំងដែលរកការជួយម្ដងពួកគេតែងតែបង់លុយឲ្យសមត្ថកិច្ចចំពោះករណីនេះលោកហិតណាតដែលជានីប៉ុសឃុំត្រែងបានឲ្យ ANN បាត់ដឹងការពីចុងសប្ដាហ៍កន្លងទៅនេះថាខាងលោកមិនដែលបានទទួលលុយសូម្បីតែ100រៀលខ្មែរពីម្ចាស់ទីតាំងខាងលើក៏ប៉ុន្តែលោកទទួលស្គាល់ថាពិតជាមានការបើកជុលមន់នៅទីនោះពិតប្រាកដមែនហើយពួកគេបើកជុលមន់នៅក្នុងព្រៃដូច្នេះលោកពិបាកនៅក្នុងការបង្ក្រាបម្យ៉ាងទៀតនៅពេលដែលលោកចាប់យកមកសួររកម្ចាស់ទីតាំងពួកគេទាំងនោះតែងតែឆ្លោយដាក់គ្នាបាទហើយប្រព័ន្ធទៅនឹងទីតាំងលបែងប្រជុលមន់ដោះស្លាយនេះផងដែរលោកភូមិសយដែលជាអធិការស្រុករតនគិរីសំតើគឺរតនរដ្ឋមន្ទីរបាទបាននិយាយបែបបញ្ឆិតបញ្ឆៀងដែលលោកបានបញ្ជាក់ថាពេលឆ្មាស៊ីត្រីអាំងនាំគ្នាស្រែកឲ្យស្ទាក់ជួយចាប់តែពេលដែលខ្លាស៊ីគោមិនមានអ្នកណាមកអើតមើលសោះបាទចា